កិច្ចប្រជុំផ្សព្វផ្សាយស្តីពីការចែកបានព័រមីនអ្នកបោះឆ្នោតកិច្ចប្រជុំផ្សព្វផ្សាយស្តីពីការចែកបានព័រមីនអ្នកបោះឆ្នោតជូនដល់ប្រធានអនុប្រធានតខសបតំណាងគណៈបកនយោបាយសហតបអង្ការមិនមែនរដ្ឋាភិបាលនិងភ្នាក់ងារពាក់ព័ន្ធត្រូវបានធ្វើឡើងកាលពីថ្ងៃទី17ខែឧសភាឆ្នាំ2023ដោយបានប្រព្រឹត្តទៅក្រោមអធិបតីភាព អាចឧត្តមនុតសុខំអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក.ច.ប.និងលោកស្រីនួនច័ន្ទនីប្រធានលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ឆ្នាំងលោកស្រីនួនច័ន្ទនីប្រធានគណៈកម្មការខេត្តរៀបចំការបោះឆ្នោតបានឲ្យដឹងថានៅក្នុងខេត្តកំពង់ឆ្នាំងប្រជាពលរដ្ឋត្រូវបោះឆ្នោត ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតគុំសង្កាត់ឆ្នាំ2022រហូតមកដល់បច្ចុប្បន្ននេះមានចំនួន359,698អ្នកនិងមានការិយាល័យបោះឆ្នោតចំនួន818ការិយាល័យដែលឡាយការប្រជុំផ្សព្វផ្សាយការផលិតនិងចែកបានព័រមៀនដល់អ្នកបោះឆ្នោតនីពេលនេះដើម្បីជួយដល់អ្នកបោះឆ្នោតដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឲ្យបានយល់ដឹងអំពីលេខរៀងឈ្មោះតនន័យពាក់ព័ន្ធរបស់សម័យខ្លួន ក្នុងបញ្ជីបោះឆ្នោតលេខកូតនិងទីតាំងការិយាល័យបោះឆ្នោតការបរិឆេទនិងពេលវេលានៃការបោះឆ្នោតព្រមទាំងប្រភេទអត្តសញ្ញាណបញ្ជាក់អត្តសញ្ញាណផ្លូវការដែលត្រូវប្រើក្នុងពេលបោះឆ្នោតជួយដល់អ្នកបោះឆ្នោតអាចរកឃើញយ៉ាងងាយស្រួលនៅទីតាំងការិយាល័យបោះឆ្នោតដែលសម័យខ្លួនត្រូវទៅបោះឆ្នោតឯកឧត្តមនុតសុខុមអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានមានប្រសាសន៍បញ្ជាក់ថាសិក្ខាសាលាដែលបានរៀបចំឡើងនាពេលនេះ បញ្ជាមានស្រៈសំខាន់សម្រាប់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតក្នុងការផ្សព្វផ្សាយបន្តដល់មន្ត្រីក្រមការងារអំពីនីតិវិធីនានាដើម្បីផ្តល់ព័ត៌មាននិងជួយបានព័ត៌មានបោះឆ្នោតជូនប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រឹមត្រូវតាមនីតិវិធីអាយឧត្តមបានថ្លែងអំណរគុណដល់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតក្នុងខេត្តកំពង់ឆ្នាំងដែលបានខិតខំយកចិត្តទុកដាក់ស្តាប់ការពិភាក្សាណែនាំរបស់ក្រុមប្រឹកូលដើម្បីងាយស្រួលដំណើរការនីតិវិធី ໃນការຈ່າຍបានព័រមៀນີ້ឲ្យទៅទទួលបានជោគជ័យនិងດໍາເນີນການລູນໃນពេលបោះឆ្នោតដើម្បីឲ្យດໍາເນີນການបោះឆ្នោតជ្រើសតັ້ງຕໍາแหน่งລີ້ໃນពេលຄົມກໍປະພຶດទៅបានດາລະລຸນ